សួស្តីបងប្អូនឥឡូវមកជួបជាមួយខ្ញុំបាទយើងបន្តដល់បទថ្មីមួយទៀតដូចខ្ញុំបានជម្រាបពីវីដេអូមុនអញ្ចឹងថាយើងដល់សប្តាហ៍នេះវីដេអូនេះយើងនឹងចូលបទថ្មីហើយឥឡូវនេះខ្ញុំបន្តមកបរៀនបទលោមនាងហើយលោមនាងហ្នឹងក៏ជាបទដែលប្រុសតម្រូវឲ្យប្រុសច្រៀងដែរព្រោះបទលោមនាងហ្នឹងវាដូចនឹងបទកាត់ត្រើយដែរប៉ុន្តែបើយើងប្រុសច្រៀងអាហ្នឹងគេហៅលោមនាងបើស្រីច្រៀងហៅកាត់ត្រើយអញ្ចឹងទៅអញ្ចឹងបើបងប្អូនណាទើបតែនឹងបានមើលវីដេអូនេះឬក៏វីដេអូពាក់កណ្ដាលអីអញ្ចឹងបងប្អូនអាចសារទៅមើលពីដើមព្រោះពីដើមឡើយនៃវីដេអូខ្ញុំមានរបៀបរបបតិចណិចនៃវៃខឹមអញ្ចឹងណាវាមានមេរៀនវា1 2 3 4 5ដើម្បីឲ្យដៃយើងនឹងវាដំណើរការមានហៅមានទុនមានដើមទុនខ្លះដើម្បីយើងមកហាត់បត់ហើយយើងចេញពីនោះមកចាំយើងរៀនហោមរោងអសាញ់កំហមអីចឹងមកឬក៏យើងមិនទេឲ្យតែបានមេរៀនហើយយើងឆ្លាញ់បត់ណាក៏រៀនបត់ហ្នឹងទៅក៏មិនអីដែរឲ្យតែបានទៅមើលដើមវីដេអូទៅមានគឺមានមេរៀនខ្ញុំប្រាប់ហើយអញ្ចឹងកុំឲ្យយូរយើងចូលមេរៀនទាំងអស់គ្នាចូលរៀនទាំងអស់គ្នាបត់លោមនាងលោមនាងគឺយើងចេញមកណាឥឡូវតណាទៀតអានេះក៏លោះហ្នឹងហៅក៏លោះយើងសារៀនហើយអស់ហើយមេរៀនហ្នឹងឥឡូវម្ដងនេះហើយតមកណាណាមេរៀនមួយមួយមួយទៀតហើយខ្ញុំតមកណាយើងយកគូយះក៏បានណាដូចខ្ញុំបរៀនពីវីដេអូមុនណាអាហ្នឹងវាដូចគ្នាទៀតណាវាដូចគ្នាតែឡើយយើងយកគូចុះណាឥឡូវយើងខ្ញុំណែនាំឲ្យយកគូតោះនេះយើងមិនមែនគូទេណាអានេះហៅគូប៉ុន្តែនេះអានេះគូដែរប៉ុន្តែលក្ខណៈបើសម័យគេហៅបែបអកអញ្ចឹងយើងគូបែបចេះណាយើងគូចាំមកណាអាត្រីនេះវាមានទាំងហើមខ្យល់វាចង្វាក់វាចាំបន្តិចទៀតចាំពេលបរៀនតចាំខ្ញុំប្រាប់ទាំងហើមវាអញ្ចឹងណាអញ្ចឹងបានឯកន្លែងនេះយើងដល់ច្រៀងហើយដល់ឡើយច្រៀងឬឧបករណ៍ដតៃទៀតគេចូលមកឲ្យព្រោះមិញហ្នឹងបើភាសាភ្លេងគេហៅថាទៅតែនឹងចេញក្បាលហើយទេឬក៏ភ្លេងប្រចាំប្រទេសឬក៏សម័យគេហៅថា intro នោះណាអញ្ចឹងទាំងអស់មិញ intro ហើយគ្រាន់តែដល់ឡើយហ្នឹងគេហៅច្រៀង
បើលេងជាវងឧបករណ៍តន្ត្រីមកទាំងអស់តាំងពីត្រូស្គរតខេហ្នឹងចម្រៀងអីគេមកចូលតាខៀតាមណាណាអញ្ចឹងឥឡូវយើងចប់អ៊ីនត្រូហើយឥឡូវខ្ញុំសូមបកសារយើងយកពីដើមដែលយើងរៀនមកទាំងអស់គ្នាបន្តិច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 មិញហ្នឹងហើយយើងយកមកតឲ្យមកដល់ឥឡូវហ្នឹងចាំហើយចាំយើងទៅមុខទៀតមកព្រាមបងប្អូនអាចស្ដាប់សិនក៏បានHim lo tham nang